លេងអានលេងស្រុកដូនបាទតោះគេលេងបាទឃើញថាបាននេះគឺរំដងកសានមកក្រុមស្វិតស្វិតជាមួយដងស្នាគ្រាដំបងចាត្រង់ភាមានចៃតាសាញ់ថ្លៃថ្លាអូនផ្ដាំព្រៀមនៅឯណាមកតាសងអានំចិន្តាប្រាប់ឆោរោភាថាសំឡូតស្នេហ៍អូនណងវ៉ាន់អីមកឈ្មោះលេចមើលមិនដឹងឈ្មោះហ៎មើលទួតទៀតហ៎នោះស្នាយជ្រុំត្រនំបេដងស្នាយគ្រាដំបងតាត្រារសជាតិយ៉ាងម៉េចដែរបាទតាំងទៅកាច់ហ្មងបាទហើយបាត់ស្រែហ្មងហើយរសជាតិកាច់ហ្មងពីនោមហើយមានអារម្មណ៍យ៉ាងម៉េចដែរបាទតាំងពីនោមហើយមានអារម្មណ៍សប្បាយចិត្តណាស់ពីព្រួយបាត់ធូរមកបាទក៏បាទសុំជួមួយចំនួនទៀតបាទថាការនោមនៅសុខសម្លូននោមនៅបាត់ដំបងអាចខុសគ្នាយ៉ាងម៉េចដែរណាខុសគ្នានោមក្នុងកន្ទប់ទឹកមានវាស្អុះស្អាតដល់នោមនោមនៅនៅសម្លូនទេវាមានខ្យល់បរិយាកាសស្អាតហើយស្រួលមែន
្រៃនឹងធ្លាក់ព្រៃវិញបាក់សិនហ្នឹងណាឥឡូវយើងបានមកដល់ច្រកចូលហើយបាទការដំណើរនេះខំចិត្តតាសាញ់ថ្លៃថ្លាអូនផ្ដាំព្រមជួបរៀមនៅឯណាមកតាសុំអានុងចិនតាប្រាប់ឆោរោភីកាលណោះចាំបាយតែមកមកដែរនៅចំការតាំងមកបាទតែមកបាក់មួយគឺទុកតែមួយតាំងតែប្រមត់តាមបានបាទអត់មិនអត់ហើយជាមួយនឹងកេតស្បើបាទយកកេតស្បើបបាទថានៅទីនេះបាទទិញមកដល់មួយព្រីកាដេមកេះបាទកម្លាំងមិនមកបាក់បាទបាទស្នាថ្មីសំវើមានជ័យតាសាញ់ថ្លៃថ្លារសជាតិយ៉ាងម៉េចដែរបាទបាទខ្ញុំខ្លួនតរេនរបស់គាត់នេះគឺមានរសជាតិផ្អែមហើយឈ្ងុយឆ្ងាញ់មិនមានការប្រើប្រាស់ជាតិគីមីអ្វីទេបាទ
វារៀងល្មួតដែរទេបងល្មួតដែរទេបាទវាផ្អែមស្អិតល្មួតហ្មងបងហើយគាត់មានការធានាយ៉ាងម៉េចខ្លះដែរបាទចំពោះទុរេនរបស់គាត់ហ្នឹងបាទគាត់មានធានាថាការទុរេនការញ៉ាំទុរេនហូបទុរេនរបស់គាត់មិនមានការប៉ះពាល់ដល់សុខភាពអ្វីទេបាទអរគុណបងឥឡូវបងអាចនាំខ្ញុំទៅមើលទុរេនណាដែរបងមិនញ៉ាំបងបងបងខាងដើមណារៀងធំធំជាងគេបងមកអាចនាំខ្ញុំទៅទីបាទគឺដើមទុរេនក៏ដែរនៅខាងមុខផ្ទះដែលចូលក្នុងផ្ទះមុខផ្ទះរបស់គាត់ហ្នឹងបងបាញ់នាំខ្ញុំទៅខាងនោះតិចហ្មងដើម្បីបងជួយបកស្រាយពីទុរេនហ្នឹងបងបាទបាទបាទតែខាងនោះអត់មានដែរខ្សែឯទុរេននេះមិនចូលទេបងឯទុរេនចូលទេបងបានរិះដសាអត់ទុំទេបងបាទបាទតែមួយសប្តាហ៍ជាងនេះទៅទុរេននេះទុំហើយណាបាទបាទអូណាបាទឥឡូវបងសាក់បកភ្លក់បកលក់ឲ្យបាក់បាទមើលអាខ្សៅម៉ៅបាទខ្សៅម៉ៅបេះដើមមិញបងអូនស្រួយបាទខ្សៅម៉ៅស្រួយណាបាទបងភ្លក់មើលបាទរបៀបញ៉ាំធ្វើម៉េចឲ្យឆ្ងាញ់បាទបងអូញ៉ាំញ៉ាំមានរសជាតិផ្អែមហៀទឹកមាត់ហៀទឹកមាត់ឲ្យជូតទឹកមាត់ទេមើលប្រឡាក់ទឹកមាត់បាទបាទបាទអរគុណបាទបាទអ្នកថតនេះទឹកមាត់ដែរបាទគេថាបងញ៉ាំមើលឲ្យទស្សនិកជនកំពុងតែទស្សនា 6K នេះតើអូណាគេតេមកហើយបាទ